តនតយស័កខ្ញុំកណាសូមលើកកំបងអញ្ជើញនមស្ការក្រាបថ្វាយបង្គំឧទ្ទិសដល់ចំពោះគុណនៃព្រះត្រៃរតន៍មានព្រះពុទ្ធរតន៍ព្រះធម្មរតន៍និងព្រះសង្ឃរតន៍ដោយសេចក្តីគោរពជ្រះថ្លាដោយក្រៃលែងសូមនមស្ការចំពោះសម្តេចព្រះមហាសង្ឃរាជនិងសម្តេចព្រះសង្ឃនាយកព្រមទាំងព្រះមន្ត្រីសង្ឃគ្រប់ព្រះតនានុក្រមគ្រប់វត្តអារាមដោយសេចក្តីគោរពកោតក្រែងដោយក្រៃលែងនិងសូមនមស្ការចំពោះព្រះធរៈនុធរៈគ្រប់ព្រះអង្គដែលមានព្រះវត្តមាននៅក្នុងនីតិស្វែងយល់ព្រះពុទ្ធសាសនានេះគ្រប់ព្រះអង្គដោយសេចក្តីរាប់អានផងដែរក៏ដូចជាចម្រើនពរដល់ញោមហាបាសិកាព្រមទាំងញាតិញោមពុទ្ធបរិស័ទគ្រប់រូបទាំងអស់ដែលមានសេចក្តីជ្រះថ្លានៅក្នុងព្រះពុទ្ធវចនៈរបស់ព្រះសម្មាសម្ពុទ្ធនិងព្រមទាំងបានដើរទៅតាមអាយុគុលបាទរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គបានរកឃើញនៅបរិបទាដល់ប្រសាពោលគឺមានការប្រតិបត្តិមិនខុសជាដើមនឹងហើយណាយើងបានសិក្សានៅគម្ពីរពុទ្ធវចនៈរបស់ព្រះសម្មាសម្ពុទ្ធនេះណាបើយើងបានសិក្សាបានច្រើនយល់ដឹងច្រើនយើងមិនមាននៅតិថិយល់ឃើញថាអ្វីអ្វីនៅក្នុងលោកសត្វតែខុសទាំងអស់នោះទេណាដូចជាយើងសិក្សានៅក្នុងបសុតថ្ងៃនេះនេះឯងគឺបដោតសំខាន់ណាស់ទៅលើតិថិណាមានទាំងមជ្ឈាតិថិនិងសមាតិថិណាដូច្នេះហើយនៅក្នុងវេលាឱកាសនេះណាយើងនឹងសិក្សានៅបសុតនៅក្នុងបេដកលេខ23ណានៅក្នុងអបណ្ណកសោតទសោតទី10នឹងជាបន្តទៅទៀតណាហើយយើងសិក្សាមកដល់ទំព័រ173ណាវងរង្គៀប104តទៅបើណាដែលមានសម្ដែងថាលោសាលយកៈព្រាមកហបណៃកហបដីអង្គុយក្នុងទីដ៏សំគួរហើយព្រះដ៏មានប្រភិយទ្រង់ត្រាស់ដូចនេះថាមនីរកហបដីទាំងឡាយចុះអ្នកទាំងឡាយមានគ្រូណាមួយជាទីគាប់ចិត្តល្មមឲ្យអ្នកទាំងឡាយមានសទ្ធាប្រកបដោយហេតុដែរឬបបិទ្ធព្រះអង្គដ៏ចម្រើនយើងខ្ញុំទាំងឡាយមិនមានគ្រូណាមួយជាទីគាប់ចិត្តល្មមឲ្យយើងខ្ញុំទាំងឡាយមានសទ្ធាប្រកបដោយហេតុទេមនីរកហបដីទាំងឡាយកាលបើអ្នកទាំងឡាយមិនបានគ្រូជាទីគាប់ចិត្តហើយត្រូវប្រព្រឹត្តសមាទាននៅអបណ្ណកធម៌នេះវិញមនីរកហបដីទាំងឡាយព្រោះថាអបណ្ណកធម៌ដែលអ្នកទាំងឡាយបានធ្វើឲ្យបរិបូរបានសមាទានហើយជាធម៌ប្រព្រឹត្តទៅដើម្បីប្រយោជន៍ដើម្បីសេចក្តីសុខដល់អ្នកទាំងឡាយអស់កាលជាអង្វែងមនីរកហបដីទាំងឡាយអបណ្ណកធម៌តើដូចម្តេចមនីរកហបដីទាំងឡាយសមណព្រាហ្មណ៍ទាំងឡាយពួកមួយមានវាទយ៉ាងនេះមានតិដ្ឋិយ៉ាងនេះថាទានដែលបុគ្គលឲ្យហើយមិនមានផលការបូជាធំមិនមានផលការបូជាតូចមិនមានផលផលវិបាករបស់កម្មទាំងឡាយដែលសត្វធ្វើល្អនិងធ្វើអាក្រក់មិនមានលោកនេះមិនមានបរលោកមិនមានមេត្តាមិនមានគុណបិតាមិនមានគុណសត្វទាំងឡាយជាឧបបាទកៈមិនមានពួកសមណព្រាហ្មណ៍ជាអ្នកព្រមព្រៀងប្រតិបត្តិត្រឹមត្រូវបានធ្វើឲ្យជាច្បាស់ដោយបញ្ញារបស់ខ្លួននៅលោកនេះនិងបរលោកហើយបានប្រកាស
្នុងលោកនេះមិនមានមនីលការបដីទាំងឡាយបណ្ដាសមណៈព្រាហ្មណ៍ទាំងនោះមានសមណៈព្រាហ្មណ៍ពួកមួយមានវាទ្យជាសក្ដិសិទ្ធិត្រូវដោយត្រង់ខុសទីតីពីគ្នាពោលទៅរកសមណៈព្រាហ្មណ៍ទាំងនោះវិញថាទានដែលបុគ្គលឲ្យហើយមិនមានផលការបូជាធំមិនមានផលការបូជាតូចមិនមានផលផលវិបាករបស់កម្មដែលសត្វធ្វើល្អនិងធ្វើអាក្រក់មានក្នុងលោកនេះមានបរលោកមានមេត្តាមានគុណបៃតាមានគុណសត្វទាំងឡាយជាឧបបាទិកៈមានពួកសមណព្រាហ្មណ៍ជាអ្នកព្រមព្រៀងគ្នាប្រតិបត្តិត្រឹមត្រូវបានធ្វើឲ្យជាច្បាស់ដោយបញ្ញារបស់ខ្លួននៅលោកនេះនិងបរលោកហើយប្រកាសបានក្នុងលោកនេះមានមនីកាបដីទាំងឡាយអ្នកទាំងឡាយសម្គាល់នៅហេតុនោះដូចម្តេចក្រែងសមណៈព្រាហ្មណ៍ទាំងឡាយនោះពោលពាក្យជាសក្ដិសិទ្ធិត្រូវដោយត្រង់ដោយត្រង់ទៅរកគ្នានឹងគ្នាមែនឬករណាព្រះអង្គណានេះគឺជាប្រពុតដីកានៅក្នុងវងបន្ទាបណា104និង105នៅក្នុងអបណ្ឌកសោតនេះឯងដែលបន្ទាប់អំពីព្រះសម្មាសម្ពុទ្ធណាព្រះអង្គនិមន្តមកក្រុងបែងកៅសោណានៅក្នុងស្រុកសាលក្រៀមហើយនឹងឯងដែលបានជួបណាសម្ដែងសម្ណាលជាមួយនឹងពុព្រព្រាមនិងកហបតីទាំងឡាយនៅក្នុងស្រុកសាលក្រៀមនឹងរួចហើយហ្នឹងក៏ព្រះសម្មាសម្ពុទ្ធណាបានសួរអំពីវាទ្យទាំងឡាយឬក៏សួរអំពីគ្រូទាំងឡាយណាដែលអ្នកស្រុកនៅក្នុងសាលក្រៀមនឹងឯងដែលព្រះអង្គសួរថាតើមានគ្រូណាមួយដែលជាទីពេញចិត្តណាជាទីគាប់ចិត្តរបស់អ្នកទាំងឡាយហើយឬនៅណាហើយនៅក្នុងវងដង្កៀបនេះហ្នឹងក៏បានណាសម្ដែងច្រើនដែលតាក់ទងអំពីគ្រូណាព្រោះគ្រូមួយនឹងឯងបានមកពូលដល់អ្នកស្រុកហ្នឹងថាអ្នកទាំងឡាយណាចូលអ្នកកាន់យកនៅការយល់ឃើញថាលោកនេះទៀងណាអញ្ចឹងទៅពេលដែលប្រាប់អញ្ចឹងហើយហ្នឹងក៏អាចារ្យហ្នឹងក៏បានជិះចេញទៅរហូតមកដល់ណាថ្ងៃជាបន្តបន្តមកទៀតនឹងអញក៏មានណាអាចារ្យមួយទៀតអញក៏បានមកពូលណាបានមកប្រាប់ថាតើមានអាចារ្យណានឹងអញជាទីគាប់ចិត្តជាទីពេញចិត្តហើយនៅនឹងក៏បានពូលនៅទិដ្ឋិមួយទៀតណាណាគឺការយល់ឃើញរបស់ខ្លួននឹងទៅតទៅទៀតថាគ្រូអាចារ្យដតីដតីមុនមុននឹងឯងជាមនុស្សល្ងងណាមិនចេះមិនដឹងទេឥឡូវអ្នកទាំងឡាយទាំងឯងចូលកាន់យកនៅវិជ្ជថាលោកនេះមិនមានទេណាលោកនេះដាច់សូន្យអញ្ចឹងទៅណាកពូអញ្ចឹងហើយនឹងក៏បានជិះចេញទៅនឹងអញ្ចឹងបានន័យថាអ្នកស្រុកទាំងឡាយណានៅក្នុងសាលក្រៀមនឹងឯងមិនបានប្រកាន់យកនៅវិជ្ជណាមួយថាណាល្អថាប្រសើរជាទីគាប់ចិត្តឯងល្មមយកជាទីពឹងពាក់អាស្រ័យបានទេនឹងគឺមិនទាន់បានប្រកាន់យកនឹងទើបមកដល់
ជាខាងក្រោយដែលបន្ទាប់អំពីនិមន្តព្រះអង្គសម្ដែងអំពីគុណអំពីគុណរបស់ព្រះសម្មាសម្ពុទ្ធហើយអង្គុយនៅក្នុងទីដ៏សក្ដិគូហើយនឹងទើបព្រះអង្គបានប្រកាសសម្ដែងអំពីអបណ្ណកធัวណាអំពីអបណ្ណកធัวជាខាងក្រោយហ្នឹងដែលព្រះអង្គសម្ដែងអំពីណាការបដិបត្តិមិនខុសនឹងជាដើមរហូតទៅដល់ណាព្រះសម្មាសម្ពុទ្ធបានលើកឡើងអំពីណាវត្ថុដែលជាមច្ឆាទិដ្ឋិទាំង10យ៉ាងណាមានការឲ្យទានមិនមានផលមានការបូជាធំមិនមានផលការបូជាតូចមិនភេទមិនមានផលអីជាដើមនឹងរហូតទៅដល់ព្រះសម្មាសម្ពុទ្ធសម្ដែងអំពីការបដិបត្តិដ៏ត្រឹមត្រូវណារបស់សមណៈព្រាហ្មណ៍ទាំងឡាយនឹងឯងដែលបានបដិបត្តិហើយនឹងឯងថាមិនមាននៅក្នុងលោកជាដើមណាអញ្ចឹងការដែលព្រះសម្មាសម្ពុទ្ធណាព្រះអង្គទ្រង់សម្ដែងអំពីវត្ថុដែលជាមច្ឆាទិដ្ឋិនេះដើម្បីឲ្យណាអ្នកស្រុកនៅក្នុងសាលក្រៀមនឹងឯងយល់អំពីណាមច្ឆាទិដ្ឋិនឹងសភាពនៃការយល់ខុសនឹងឯងអញ្ចឹងដល់ការយើងដល់តែយើងយល់ឃើញខុសអំពីដំណើររបស់ព្រះសម្មាសម្ពុទ្ធនឹងឯងយើងគឺយើងនឹងឯងគិតផ្ទុយណាគិតផ្ទុយអំពីព្រះសម្មាសម្ពុទ្ធនឹងដូចជាការគិតខុសនៅក្នុងវត្ថុទាំង10អីជាដើមដែលពូលអំពីមេត្តាបៃតាដែលមានគុណអីជាដើមនឹងឯងអាហ្នឹងដោយសារតែយើងនឹងឯងមិនបានយល់អំពីភាពដ៏ត្រឹមត្រូវណាដែលមានសមាទិដ្ឋិនឹងជាដើមនឹងណាអញ្ចឹងខ្ញុំកណៈធម៌ភាពណាចូលរួមអាននៅក្នុងណាវងដឹកភាព104 105ហ្នឹងមានប្រមាណប៉ុណ្ណេះគណៈក៏សូមបុគ្គលកម្មទីតអង្គកម្មទីមានមហាវាសកាយជាអ្នកសម្របសម្រួលគណៈសូមអនុមោទនី